ោះគៀនទៀតไปมือไงจ้องกระดาษ
ចូលជាយអត់ទៅយូរថ្ងៃចង់និយាយចឹងគឺអត់ទៅយូរថ្ងៃអានេះទោះបីថាវានេះមិនមែនតែវានៅក្នុងធម្មជាតិនៅនឹងប្រាប់ទៅហើយបើចាំយើងរកអាធំទៅហ្មងចេញពីនេះមកมันបានច្រើនទេលូអត់ត្រង់ទេបាទ
យថាឲ្យចូលបាត់ទៅវងណាទៅទៅទៅโชว์ให้โชว์ไปตรงนั้น